ស្ថានភាពនយោបាយរឹតតែតឹងតែងគឺលោកហ៊ុនសែនប្តឹងលោកសោមរង្ស៊ីទាមមួយលានដុល្លារកម្ពុជាចូលជាសមាជិកមូនីធិហិរញ្ញវត្ថុរួមដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាពកងទ័ពអ៊ីរ៉ាក់រំដោះបានក្រុងមូស៊ូលភាគខាងកើតពីក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមភារកម្មអត្តឃាតនៅម៉ាលីបានសម្លាប់មនុស្សយ៉ាងតិចណាស់40នាក់ រាជរដ្ឋាភិបាលតាមរយៈអាជ្ញាធរខេត្តតាកែវមានគម្រោងជួលដីនៅតាមព្រំដែនជាប់នឹងប្រទេសវៀតណាមទៅឲ្យក្រុមហ៊ុនចិនចំនួន2វិនិយោគផ្នែកកសិកម្មដើម្បីជួយបង្កើនការងារជូនប្រជាប្រដ្ឋនិងការពីដីកម្ពុជានៅតាមព្រំដែនលោកឡាយវណ្ណៈអភិបាលខេត្តតាកែវឲ្យដឹងថាកាលពីឆ្នាំ2016កន្លងទៅលោកធ្លាប់ស្នើទៅក្រុមហ៊ុនចិនចំនួន2ឲ្យមកធ្វើការវិនិយោគលើវិស័យកសិកម្មនៅ កម្ពុជាតាមរយៈការបង្ការរោងចក្រផលិតចំណីសត្វនាំចេញដែលមានទឹកប្រាក់វិនិយោគប្រមាណជា100លានដុល្លារបន្ថែមលើនេះទៀតក្រុមហ៊ុនចិននឹងជួលដីស្រែប្រជាប្រដ្ឋនៅតាមព្រំដែនក្នុងខេត្តតាកែវដើម្បីដាំដំណាំស្រូវនិងជួយនាំចេញនេះបើតាមការចុះផ្សាយរបស់កាសែតខ្មែរថា ដែលឡៃក្រុមហ៊ុនត្រីភិបកាលពីម្សិលមិញបានបើកសម្ពោធរោងចក្រដំឡើងម៉ូតូដែលមានទីតាំងនៅខុំពើកស្រុកអង្ស្ទួរខេត្តកណ្ដាលដែលជាការវិនិយោគរួមគ្នាជាមួយក្រុមហ៊ុនចិនក្នុងពេលបើកសម្ពោធនោះលោកត្រីភិបក៏បានផ្ដល់អំណោយម៉ូតូចំនួន200ប្រាំមួយគ្រឿងដល់យោធានគរបាលជាតិកងអង្គរៈក្រសួងទេសចរណ៍និងក្រសួងបរិស្ថានសម្ជាថាលោកត្រីភិបត្រូវបានគេស្គាល់ថាជាទូតទៅថាគឺជាអគ្គញាឈើ អ្នកនាំពាក្យក្រសួងមហាផ្ទៃនៅថ្ងៃទី18មករាបានចេញមកបកស្រាយថាលោកសុខខេងមិនដែលសន្យាដោះលែងមន្ត្រីសិទ្ធិមនុស្សនោះទេការលើកឡើងនេះដើម្បីឲ្យសារព័ត៌មានក្នុងស្រុកមួយធ្វើការកែតម្រូវបន្ទាប់ពីបានឡើងចំណងជើងនៅថ្ងៃទី16មករាថាសកម្មជនដីធ្លីទទូចឲ្យរាជរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សតាមការសន្យា មេធាវីកាពីក្តីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃម្សិលមិញបានដាក់លិខិតប្តឹងប្រធានគណៈបកសង្គ្រោះជាតិទៅកាន់តុលាការវិឆ័យជាបណ្តឹងទាមទារប្រាក់1លានដុល្លារពាក់ព័ន្ធទៅនឹងការបរិហារកិច្ចសាធារណៈគណៈបកសង្គ្រោះជាតិថាមិនមានអ្វីគួរឲ្យភ័យផ្អើលនោះទេដែលឡែកអ្នកវិភាគមើលឃើញថានយោបាយបានតាមតឹងនិងធូរស្រាលគឺជារឿងធម្មតាសម្រាប់អ្នកនយោបាយខ្មែរប៉ុន្តែរឿងនេះអាចធ្វើឲ្យពលរដ្ឋបាក់ទឹក
ជាសាធារណៈបន្ទាប់ពីប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនរូបនេះបានថ្លែងនៅក្នុងប្រទេសបារាំងថាលោកនាយករដ្ឋមន្ត្រីបានប្រើប្រាស់ទឹកប្រាក់ 1 លានដុល្លារសូកញ្ញាធីសវណ្ណថាដែលធ្លាប់ជាអ្នកស្មោះស្ម័គ្រនឹងគណៈបកសង្គ្រោះជាតិឲ្យវាយប្រហារនិងរករឿងគណៈបកប្រឆាំងធំជាងគេមួយនេះ មេធាវីការពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីបានអះអាងថាបណ្ដឹងនេះគឺជាបណ្ដឹងរឿងមួយដែលសារតែមានភស្តុតាងគ្រប់គ្រាន់គួរក៏សម្គាល់ថាក្រៅពីបណ្ដឹងរបស់ប្រមុខរដ្ឋាភិបាលកញ្ញាធីសវណ្ណថាដែលបច្ចុប្បន្នមានសមណ្ឋិតនិងបកកណ្ដាលណាតក៏បានប្តឹងលោកសំរងស៊ី 10,000 ដុល្លារគណៈបកសង្គ្រោះជាតិមិនចាប់អារម្មណ៍ចំពោះបណ្ដឹងជាបន្តបន្ទាប់ដែលប្តឹងប្រធានគណៈបកឬក៏តំណាងរាស្ត្រណាមួយនោះទេ ព្រោះថារឿងនោះគឺជារឿងធម្មតាទៅហើយលោកអេងឆៃអៀងអ្នកនាំពាក្យនៃគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍ថាគណៈបកទុកឲ្យតុលាការប្រជាពលរដ្ឋជាអ្នកកាត់ក្តីនិងផ្ដល់យុត្តិធម៌ឲ្យបកប្រឆាំងចំពោះបណ្ដឹងដែលកំពុងតែបន្តកន្ទុយគ្នានេះរហូតមកដល់ពេលនេះលោកសំរងស៊ីមានបណ្ដឹងជាប់ខ្លួនចំនួន 6 ហើយក្រៅពីបណ្ដឹងថ្មីៗទាំងពីរខាងលើប្រធានគណៈបកប្រឆាំងរូបនេះមានបណ្ដឹងជាប់ខ្លួនចំនួន 4 បន្ថែ
ទីបីគឺលោកសោមសឿនមនុស្សចំណិតលោកនាយករដ្ឋមន្ត្រីនិងទីបួនគឺជាមិនដឹងសមគំនិតជាមួយលោកហុងសុខហួរស្ដីពីបញ្ហាព្រំដែនកម្ពុជាវៀតណាម គួរកត់សម្គាល់ថាស្ថានភាពនយោបាយចុងក្រោយនេះបានវិវត្តរឹងរឹតតែក្តៅនិងរហ័សបំផុតថ្មីៗនេះគណៈបកប្រជាជនបានប្រកាសពន្យាពេលការចរចាដោយគ្មានការកំណត់ប្រកាសវិសោធនកម្មដកដំណែងប្រធានក្រុមដំណាងរាជភិទ្ធិចេញពីបកប្រឆាំងហើយឥឡូវនេះប្តឹងមេបកប្រឆាំងមួយបន្ថែមទៀតក្រុមអ្នកវិភាគនយោបាយនៅកម្ពុជាមានជាអាចដូចជាលោកអ៊ូវីរៈ
ដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលមិនចាប់អារម្មណ៍ចំពោះការវិវត្តដ៏រហ័សនៃស្ថានភាពនយោបាយកម្ពុជានោះឡើយព្រោះថាវាគឺជាយុទ្ធសាស្ត្ររៀងៗខ្លួននៃអ្នកនយោបាយទាំងពីរបាក់ដែលអាចចេញមកពីការចរចានៅក្រៅឆាកមិនត្រូវរូវគ្នា មកដល់ពេលនេះមរយៈពេលជិត3សប្តាហ៍ហើយដែលរដ្ឋាភិបាលបានបើកយុទ្ធនាការប្រជាប្រឆាំងគ្រឿងញៀនក្នុងក្របខ័ណ្ឌទូទាំងប្រទេសចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2017មកឆ្នាំ2017សមាជិកបានខកខ្លួនជនសង្ស័យដែលពាក់ព័ន្ធនឹងគ្រឿងញៀននិងរឹបអូសថ្នាំញៀនវត្ថុតាងនានាដែលពាក់ព័ន្ធនឹងគ្រឿងញៀនមិនដែលលួចថ្ងៃឡើយគឺជាលទ្ធផលបណ្ដាលបណ្ដាហើយបន្ទាប់ពីបានតបពីធ្វើការតាំងចិត្តរបស់សមាជិកគណ
ដែលជាមួយអាមេរិកប្រាំពីរឆ្នាំកន្លងមកហើយគឺដោយសារតែកម្ពុជាកំពុងជួបរវល់នៅក្នុងព្រឹត្តិការណ៍បង្ក្រាបគ្រឿងញៀនខុសច្បាប់និងត្រូវត្រៀមខ្លួនការពារសន្តិសុខសណ្ដាប់ធ្នាប់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខនេះគឺជាការអះអាងរបស់លោកឈុំសុជាតអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាជាការកត់សម្គាល់ការសម្រេចលុបចោលសម្យុទ្ធយោធាជាមួយអាមេរិកនាពេលនេះធ្វើឡើងតែមួយខែប៉ុណ្ណោះបន្
ដោយលោកមីសវណ្ណរានិងសកម្មជនគណៈបកសង្គ្រោះជាតិ៤អ្នកផ្សេងទៀតដែលជាប់ចោទពីបទដឹកនាំកបកម្មនិងអំពើចូលរួមចលនាកបកម្មប្រព្រឹត្តនៅចំណុចទីលានប្រជាធិបតេយ្យនៅក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញកាលពីថ្ងៃទី15ខែមករាដើម្បីប្រកាសសារនីកាប្តឹងសុំមកខភាពវិធិវិធីដែលតុលាការកាត់ទោសពួកគេទាំង លោកមីសវណ្ណរាធ្លាប់ត្រូវបានសារដំបងរាជធានីភ្នំពេញផ្ដន្ទាទោសរយៈពេល20ឆ្នាំរួចមកហើយចំពោះបទល្មើសនេះ គណៈបកផ្នែករូបរុំជាតិរបស់លោកញឹកប៊ុនឆៃបានប្រកាសចងសម្ព័ន្ធភាពជាមួយនឹងគណៈបកយុតិធម៌ជាតិខ្មែររបស់លោកឃីងរិទ្ធីដែលទើបតែបែកចេញមកពីគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យរបស់លោកមុំសណ្ដងបើយោងតាមកិច្ចព្រមព្រៀងកាលពីម្សិលមិញគណៈបកទាំងពីរនៅមិនទាន់ឈានដល់ការច្របាច់បញ្ចូលគ្នាជាមួយ
ដែលមានការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជុំគណៈបកប្រឆាំងនៅក្នុងសម្ព័ន្ធភាពនៃការប្រជ
ដែលត្រូវបានចុះហត្ថលេខាដោយលោកញឹកប៊ុនឆៃប្រធានគណៈបកខ្មែររូបរួមជាតិនិងលោកហេងរិទ្ធីប្រធានគណៈបកយុទ្ធសាស្ត្រជាតិខ្មែរនេះគឺជាលិខិតតុបកមួយដើម្បីបើកផ្លូវឲ្យគណៈបកនយោបាយទាំងពីរបង្កើតឡើងនៅក្រមការងារបច្ចេកទេសចម្រុះមួយដើម្បីរៀបចំយន្តការនិងឯកសារគតិយុទ្ធនានាក្នុងការជួយគ្នាទៅវិញទៅមកសម្រាប់ដល់ការប្រមូលផ្ដុំសម្លេងអ្នកគ្រប់គ្រងរបស់គណៈបកទាំងពីរគណៈបកខ្មែររូបរួមជាតិនិងគណៈបក
ក្នុងសន្និសីទកាសែតមុនពិធីចុះហត្ថលេខាលោកហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានលើកឡើងពីបញ្ហាប្រឈមរបស់ប្រទេសកម្ពុជាអភិវឌ្ឍន៍នៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធដែលមានគម្រោងច្រើនប៉ុន្តែមិនមានទុនវិនិយោគក្នុងន័យនេះលោកហ៊ុនសែនបានចាត់ទុកមូលនិធិហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចរិតភាពរបស់ធនធានពិភពលោកនេះថាជាយន្តការឈ្នះឈ្នះសម្រាប់គ្រប់ភាគី ជាប្រដាំព័ត៌មានអន្តរជាតិនៅប្រទេសម៉ាលីកាលពីថ្ងៃពុធម្សិលមិញព្រះវជនអតិថិមនៈដែលជាអតីតក្រុមឧទាមនិងជាសមាជិកនៃក្រុមប្រដាប់អាវុធនៅនីការខាងរដ្ឋាភិបាលម៉ាលីបានបំផ្ទុះគ្រាប់បែកដែលបង្កប់នៅក្នុងរថយន្តនៅក្នុងបន្ទាយមួយនៅទីក្រុងហ្គាអូដែលស្ថិតនៅភាគខាងជើងប្រទេសម៉ាលីនេះបានយោងតាមប្រភពយោធាមួយនៅក្នុងរង្វង់បេសកកម្មរបស់អង្គការសហប្រជាជាតិនៅម៉ាលីព្រះវកម្មអតិថិមនៅហ្គាអូនេះ បានសម្លាប់ជីវិតមនុស្សយ៉ាងតិចណា 40នាក់នៅបេណាដេតជូនព័ត៌មានពីសា
អំពើប្រកាសអត្តឃាតដោយបំទូក្របាយក្នុងរយនេះបានប្រព្រឹត្តទៅនៅថ្ងៃពុធ15មករាម្សិលមិញនៅហ្កាអូទីក្រុងដ៏សំខាន់មួយនៅភូមិខាងជើងនៃប្រទេសម៉ាលីនៅចម្ងាយមិនដល់500ម៉ែត្រផងពីប្រលានយន្តហោះ ភេរជនអត្តឃាតបានរត់យន្តមួយគ្រឿងត្រឡប់ចូលក្នុងមន្ទីរបានបំផ្ទុះក្របាយក្នុងរថយន្តនិងបានបណ្ដាលឲ្យលុយសូសំឡេងផ្ទុះឡើងយ៉ាងខ្លាំងក្លាបំផុតភេរកម្មអត្តឃាតនេះបានសម្លាប់ជីវិតនោះយ៉ាងតិចជាង40នាក់នេះបុយយងតាមតួលេខបណ្ដាអាសន្នក្រៅពីនេះក៏មានអ្នកត្រូវរងរបួសជាច្រើនអ្នកដែរតែបាននាំគ្នាសម្រុកទៅកាន់មន្ទីរពេទ្យនៅក្រុងកាអូដែលការពារយន្តល្បាតដោយកងយោធាប្រទេសម៉ាលីត្រូវធ្វើការកាន់ទុកទូទ
ដែលគូរំលឹកថាការពីថ្ងៃទី13មករាមុនលោកហ្វ្រង់សូហូឡង់នាពេលធ្វើដំណើរទៅចូលរួមក្នុងជំនួបកម្ពុជាមួយរវាងអាហ្វ្រិកបារាំងនៅទីក្រុងបាម៉ាកូលោកប្រធានាធិបតីបារាំងបានធានាធ្វើទស្សនកិច្ចជានិមិត្តរូបមួយនៅក្រុងកាអូនារយៈពេលតែមួយផ្លែប៉ុណ្ណោះដើម្បីទៅសួរសុខទុក្ខដល់កងទ័ពបារាំងដែលនៅទីនោះមានគ្នាចំនួន 1000នាក់ក៏ព្រមទាំងកងទ័ពម៉ាលីផងដែរ អំពើពីប្រកម្មការពីប្រកថ្ងៃពុទ្ធមិសិលមិញនៅកាអូនេះនៅពុំតាន់មានខាងចលនាណាមួយប្រកាសថាជាស្នាដៃរបស់ខ្លួននៅឡើយទេក៏ប៉ុន្តែការមន្ទិលសង្ស័យខ្លាំងកាន់តែតម្រង់ទៅលើក្រុមអ៊ីស្លាមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមពីព្រោះកន្លងមកពួកអ៊ីស្លាមជីហាតធ្លាប់បានបង្កអំពើភេរវកម្មអត្តឃាតម្ដងមកហើយកាលពីថ្ងៃទី 25 ទៅប៉ុណ្ណោះពីប្រលានយន្តហោះនៅក្រុងកាអូសំណុំរឿងអង់គ្លេសដែលត្រូវចាក់ចេញពីសហភាពអឺរ៉ុបកំពុងបន្តធ្វើឲ្យមានប្រតិកម្មទាំងស្រាប់យ៉ាងមិនស្រាប់បន្ទាប់ពីលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសបានធ្វើសន្ទរកថាកាលពីថ្ងៃអង្គារសន្ទរកថាដល់វែងអនឡាញរបស់លោកស្រីបានបង្ហាញជាលើកទី 1 ពីការគូសវាសកលដៅរបស់រដ្ឋាភិបាលអង់គ្លេសនៅក្រៅពេលដែលអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុប លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសអះអាងជាអាថាអង់គ្លេសត្រូវតែផ្ដាច់ខ្លួនចេញពីអឺរ៉ុបទាំងស្រុងជាមុនសិនបន្ទាប់មកទៀតអង់គ្លេសនឹងចរចាបង្កើតកិច្ចព្រមព្រៀងទ្វេភាគីជាមួយសហភាពអឺរ៉ុបនេះគឺជាការបង្ហាញគោលជំហរច្បាស់របស់អង់គ្លេសតែអញ្ចឹងណាក៏ដោយគោលជំហរបែបនេះត្រូវបានគេចាត់ទុកថាជាគោលជំហរបែបសម្លឹងតែប្រយោជន៍របស់ខ្លួនឯងតែប៉ុណ្ណោះ កងទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់បានប្រកាសយ៉ាងថាគេបានធ្វើការរំដោះទីក្រុងមូស៊ូលភាគខាងកើតទាំងស្រុងមកវិញហើយពីដៃក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនេះគឺជាលទ្ធផលនៃការតស៊ូប្រជុំប្រឆាំងយ៉ាងលំបាករបស់កងទ័ពអ៊ីរ៉ាក់ដែលមានជំនួយពីកងកម្លាំងគួតនិងអ្នកជំនាញការអាមេរិកទល់ជាមួយនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមដែលបានគ្រប់គ្រងក្រុងមូស៊ូលតាំងពីខែមិថុនាឆ្នាំ 2014 ទោះជាយ៉ាងនេះក្តីភាគខាងលិចមូស៊ូលនៅតែស្ថិតនៅក្នុងការគ្រប់គ្រងរបស់ជីហាតជ្រុលនិយមរដាលជាស្ដាប់មុំពិសីលោកមេបញ្ជាការកងទ័ពអ៊ីរ៉ាក់ទទួលបន្ទុកសមរភូមិប្រយុទ្ធនិងក្រុមភេរវកម្មបានប្រកាសប្រាប់ឲ្យដឹងថាទីក្រុងមូស៊ូលត្រូវខាងឆ្វេងនៃទន្លេខ្លាត្រូវបានរំដោះទាំងស្រុងមកវិញហើយលោកបន្តថាមូលដ្ឋានធំៗនៅភាគខាងកើតមូស៊ូលចាប់ពីពេលនេះតទៅគឺស្ថិតនៅក្រោមការកាន់កាប់របស់កងទ
ដោយមានទន្លេខ្លាហូកាត់ពីជើងទៅត្បូងមូស៊ូលបានធ្លាក់ទៅក្នុងដៃរបស់ក្រុមជីហារងការរដ្ឋអ៊ីស្លាមកាលពីខែមិថុនាឆ្នាំ2009កន្លងមកជើងពីឆ្នាំមកនេះប្រជាជនដែលបានរត់គេចចេញបានផ្ដោតសក្ខីកម្មជាច្រើនស្ដីពីសកម្មភាពសម្លាប់រង្គាលរបស់ក្រុមជីហាតទៅលើប្រជាជនស្លូតត្រង់កងទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់បានរកឃើញរណ្ដៅសាកសពរួមជាច្រើនកន្លែងកាលពីថ្ងៃទី15តុលាកន្លងទៅនេះកងទ័ពអ៊ីរ៉ាក
ដែលបានចាប់ផ្ដើមប្រតិបត្តិការសង្គ្រោះដើម្បីរំដោះមូសូលមកវិញលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់បានសន្យាថាត្រូវរំដោះមូសូលឲ្យបានទាំងស្រុងមុនដាច់ឆ្នាំ2016មកទល់ពេលនេះមានតែភាគខាងកើតទេដែលត្រូវរំដោះបានចំណែកភាគខាងលិចមូសូលស្ថិតនៅក្នុងដៃរបស់ពួកជីហាតអង្គការរដ្ឋអ៊ីស្លាមដដែលអ្នកជំនាញការកងទ័ពអាមេរិកបានសារភាពថាការវាយដណ្ដើមភាគខាងលិចមិនមែនជាការងាយស្រួលទេដោយសារកត្តាភូមិសាស្ត្រ
ហើយម្យ៉ាងទៀតភាគខាងលិចគឺជាទីក្រុងបុរាណដែលមានផ្លូវលំតូចតូចមិនអាចឲ្យរត់ក្រោះឬរត់ពីដែកចូលទៅបាននោះទេការសម្រុកចូលដោយថ្មើរជើងគឺជាការប្រថុយនឹងការបាត់បង់ជីវិតមនុស្សជាច្រើនមានបញ្ជាការកងទ័ពអ៊ីរ៉ាក់ខ្លះបានបញ្ជាក់ថាគេនៅមិនទាន់ទទួលបានគម្រោងផែនការស្ដីពីការប្រយុទ្ធដណ្ដើមយកភាគខាងលិចទេសម្រាប់ពេលនេះគ្មាននរណាម្នាក់ហ៊ានឆ្លងទឹកទន្លេខ្លាទៅត្រើយខាងស្ដាំឡើយតែយ៉ាងណា
ចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2017មកសមាជិកបានខកខ្លួនជនសង្ស័យដែលពាក់ព័ន្ធនឹងគ្រឿងញៀននិងរឹបអូសថ្នាំញៀនវត្ថុតាងនានាដែលពាក់ព័ន្ធនឹងគ្រឿងញៀនមិនដែលលួចថ្ងៃសោះឡើយគឺជាលទ្ធផលបណ្ដាបណ្ដាហើយបន្ទាប់ពីមានការតាំងចិត្តរបស់សមាជិកគណៈដែលគ្រឿងញៀនបានជ្រៀតចូលសពសរសៃភូមិសាស្ត្រនៃប្រទេសក្រៅពីលទ្ធផលល្អការបារម្ភក៏បានកើតមានផងដែរពីសកម្មភាពបង្ក្រាបគ្រឿងញៀនទាក់ទងទៅ
miễn ruộng thì cả này cả xã bắc cả chuyển đấu cả trà tròn cả tập kết cả xã bắc cứ sản vật cây tiền mặt cây kẹt nó cả tham cơ ba chỉ có đôi chỉ sản vật cây con để vận hành lên tây bắc một cả bàn phẳng rồi hết sập bùn cả này thời nóng lúc cứ khoát luôn chưa một chỗ bẹp phòn kèm ra cả phòng nó miễn một phòn rồi cây sập bay này. គឺជាការលើកឡើងរបស់នាយឧត្តមសេនីយ៍មាសវិរិទ្ធអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធថាការប្រយុទ្ធប្រឆាំងគ្រឿងញៀនរយៈពេលប៉ុន្មានថ្ងៃកន្លងទៅនេះមានសភាពសកម្មជាងការបង្ក្រាបនៅឆ្នាំមុនៗសម្រាប់រយៈពេលដូចគ្នាមកពីទីតាំងឆ្នាំ2016កន្លងទៅក្នុងរយៈពេលមួយខែដូចគ្នាឬក៏រយៈពេលកន្លះខែ10មួយថ្ងៃ ដែលស្កាមភាពយកឆាងគ្រឿងមានក្នុងពេលបច្ចុប្បន្នណាដូចជាស្កាមភាពស្រួចស្រាវជាងលឿនហើយដោយសារសមត្ថកិច្ចទាំងអស់ទាំងនៅក្នុងជាតិនិងក្រោមជាតិប្រមូលក្នុងកម្លាំងយកចិត្តទុកដាក់បំពេញភារកិច្ចលើការងារប្រជាប្រឆាំងគ្រឿងមានជាមួយនឹងការចូលរួមជាប្រវត្តិមហាជនក៏ដូចជាអាជ្ញាធរមូលដ្ឋានដែលកន្លងមកគេតែងតែបំបាក់បន្ទុកកិច្ចការងារប្រជាប្រឆាំងគ្រឿងមានតែលើស្ថាប័នអនុវត្តច្បាប់ហើយស្ថាប័នអនុវត្តច្បាប់នៅក្ន
ជាមួយគ្នានេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាអបអសាទរលើចំណាត់ការការងារបង្ក្រាបគ្រឿងញៀននេះ នឹងមានការរិះគន់ផងដែរថាវាជាលទ្ធផលល្អដែលជាការលាងសម្អាតភាពអសកម្មការងារនាឆ្នាំកន្លងមកនាំឲ្យគ្រឿងញៀនមានការរាលដាល ក្រុមរលជាសកម្មតាំងពីការដាក់ចេញនៅផែនការយុទ្ធសាស្ត្រសម្រាប់ការបង្ក្រាបឬជាការអប់រំទៅមិនអត់បន្ថយការប្រព្រឹត្តគ្រឿងញៀននេះវាក៏ជាអ្វីមួយដែលបង្ហាញអំពីភាពអសកម្មនៃឆ្នាំកន្លងមកដែរសរុបតែវិញឃើញថាការជួញដូរការចែកចាយគ្រឿងញៀននៅកម្ពុជានឹងមានទំហំមួយដែលធំហើយជាប្រភេទនៃការជួញដូរចែកចាយនឹងមានបញ្ហាសម្គាល់ដឹកនាំគ្រប់គ្រាន់ដូច្នេះបានបញ្ជាក់យ៉ាងច្បាស់ អំពីលទ្ធផលនៃការអន្តរកម្មនេះទៅកន្លងមកហើយវិធានការបង្ក្រាបហើយដូចជាមានអភិសិទ្ធភាពចឹងហើយដែលនាំឲ្យមានការកើនឡើងនៃការជួញដូរការចែកចាយគ្រឿងញៀននេះមានលក្ខណៈជាប្រព័ន្ធមួយដែលជាគ្រឹះរឹងមាំលោកបណ្ឌិតឈុតប៊ុនថងមន្ត្រីស្រាវជ្រាវបញ្ហាសង្គមវប្បធម៌និងអប់រំក៏សម្គាល់ថាប្រតិបត្តិការនេះបានធ្វើឡើងស្របពេលដែលគ្រឿងញៀនបានវាយលុកខ្លាំងរួចទៅហើយ ខ្ញុំសូមអបអរសាទរចំពោះរដ្ឋាភិបាលដែលបានចេញគោលការណ៍ចេញកម្មវិធីដើម្បីបង្ក្រាបនៅគ្រឿងញៀនទូទាំងប្រទេសណាប៉ុន្តែបើសិនជាយើងយោងទៅលើ
ជំងឺនៃការវិលុកខាងគ្រឿងញៀននឹងគឺថាវាមានទំហំធំធេងណាពិសេសទៅបីជាមានលទ្ធផលដែលយើងបានឃើញមកប៉ុណ្ណឹងសម្រាប់ខ្ញុំខ្ញុំគិតថាវានៅសុខស្ដាយម្ល៉េះដោយសារតែជំងឺឬកំផលផ្អល់ឬការវិប្រហារខាងគ្រឿងញៀននេះវាចូលទាំងថាតបពីកន្លែងទាំងទីក្រុងទាំងជនបទសង្កាត់មកនៅកន្លែងណាក៏ឃើញមានដែរ នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនដ៏សកម្មនេះសមត្ថកិច្ចបានបង្ហាញនៅរូបភាពនិងតម្លាភាពច្បាស់លាស់ជាងមុនជាក់ស្ដែងស្ថាប័នកងរាជអាវុធហត្ថដែលជាមន្ត្រីនគរបាលយុតិធធម៌ដែរនោះកំពុងតែដំណើរការពិនិត្យទឹកនោមកងកម្លាំងរបស់ខ្លួននៅទូទាំងប្រទេសប្រយោជន៍បង្ហាញការសម្អាតខ្លួនជាមុនមុននឹងធ្វើកិច្ចការនេះលើអ្នកដទៃលោកឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេស
ในขนมกองเรือหันได้ยังไตรแต่ทุกปีนึกมือให้นางบานสกสายดูเตียงประเทศดอกนี้นี่ร้องนางปุโรหิตหันเป็นอ้อบานจุดจีนในวิธีในการเป็นบุญนกเจ้าในขนมวิธีในการเป็นบุญนกจำนวนนกกองเมียนวิธีในการเพื่อจะป้อนจุดมวยนางนกเล็กอุทานนะจีมันไตรนั้นจีเนียจะเห็นเนียจะเห็นร้องปุโรหิตเราทำนั่นประสานนะก็ได้เอาแต่ปลาปลาเครื่องเงียบในเปลือยยังรกเคย คือยืนนั่งบันไดจริงปีจูในขนมกรอบคันของรอบบ่าลูกบันไดชดมันทองเลือกเจียจงงอลหนึ่งกาสอบสไนปรสันบ่ากาตังเจ็บนามุ้ยเจียปิเซ่ระบบมันตรีกองรีอาวุธหัดมันบานบ่องฮันในชันเตะเปิดประกอบ เชื่อมตั้งคาเตอร์จุดนัดการหรือก่อไว้แต่ทางกองเรือบนคาบานตัวนั้นก่อนจะการทัวร์บนคาย่อยซาสิละจนคืนหรือมุ้ยคนทัวร์โดยสุขชันแกะตรงกายจองบนคาบุตรก่อนเพราะซึ่งที่กลุ่มเวอร์นี่คือกลุ่มละครถึงเห็นดวงอย่างเป็นประมาณไงนี่ฟีเจอร์สุขชันแกะระบบกองเรือบนคาบุตรจุดใดจะวันเยอะที่จุดนัดจะสบายมุ้ยแต่ยังดูปลอดสารแต่ยังบารมีใจลุ้ย กรอนแต่ทัวร์ดับใบของหายมันแมนทัวร์โดยชัดแกะสุขภาพของการประกาศตัวอย่างน่ะเนี่ยน้องเปียกกองเรียกอวตารลูกเองที่บัญชีพิเศษชมาหล่อกองเรียกว่าหันเป็นจุดตรีพรอนปัจจุบันเจ้าเตยแต่กรุบตับมุนเกย์ไฮเวอร์สันเจมเนียนมันตรีอวตารเดปราประเดี๋ยวเนี้ยตามกราบเดียบมันจังหวัดเจียสุขภาพในน้องกองเรียกว่าหันมุนเกย์นะตีมวยโดยสารยืนเป็นการอบรมสับสายการเงียบสักที่ประจำได้คือเอาเยื่อกรุบในกรุบบัม ผมเอาบทประวัยได้ครบฉันคือเป็นต้นการนั้นก็ยังฟื้นตีมวยคือเปียกฝนเครื่องเงียบเหมือนกันเนาะฉันยังเคยเป็นชาเปิลอะไรยังฟื้นจอบไอ้ข้าวยังดังในขนมตีขนมหรือว่าหัวทัดคือเหมือนเมียนเนี่ยปลาปลาเครื่องเงียบเด็กบ้านฉันยังสุดอัดยังเคยเหมือนเด็กมันต้องปิดไลน์สอดสาดดอกกองริดอาวุธฮัทลูกเมียวิรัตก็มันเจาะพองได้ทากองกำลังโพลีกล้องอากาศเลขาธิการประธานประยุทธ์ประชังเครื่องเงียบก็ตระบาลนายนอมเอาในช่างง่ายปีเครื่องเงียบได้ ว่าสำนักอาการการทานยาคอสุดช่างคืนยืมอ่านตรวจเป็นนักเยื่อมวลอยู่ในตัวยื่นเจียสถาบันกระดาษมวยมังกรนักรบกรรมคือประโยชน์ช่างคืนเงินเพื่อจะบังวะคือทำเลยการมันเจาะมันจะตรวจเป็นนักการตัวคือประเทศสมัยอังกฤษโดยเจียการหยุดจุดต่างๆมังกรตกสกัดกินล้นน้ำมันปัญหาปลาปลาคืนนี้เปลี่ยนจงนักเลิกลองไหลเถิดการ จำนวนนักการแกะนักการผ่านกบาลเชี่ยก็แพร่เชี่ยมีเทียนการผ่าแพร่เคลียร์ลักษณะใดสำหรับลูกซอนเจย์ระเบียบโจรวมระบบประเชี่ยโบราณหนึ่งจนนาการเซ็งเซ็งก่อกู้ตระบาลเกลียดจำผ่องได้ดำใบสำหรับตื่นดาวประชังเครื่องเงียนหายบาดเลือดล้างจำนวนจำนวนใบเทียนจังเอาเทียนการนี้ตัดบรรจุในจำนวนใบแต่ฉันติดมวยคือ การบังการเนื้อสมัติเพียบของการบังกราบการเรียบจำแผนการทนเทียนมนุษย์ทนเทียนสัมเปรอะนั้นสำหรับการบังกราบไอเมียนสัตย์ที่คือการบังการเมียนยนต์การโจรมปีกรมเชียบรอดจึงใช้เพราะเอาเมียนเชียบรอดเมียนออกกาของการเรียกการจูนสมัติเกตไปจังสมัติเกตจะเรียบจำยนต์การบังล้วนเอาเชียบรอดเรียกการผมเชียบรอดที่เมียนการป่วยบารมีเรื่องตกตกในโกนเจ้าหรือว่าเกตแต่ตรงนั้นการประพระเงี้ยนี่ตัวเงี้ยนี่คือเมียนการประพระมุกสัญญาทำไมนั่นคือสลาเรียนที่วัดอารามไอนั่นลำบอนจนบอนได้สัญญาไอติดไปยังจังเคยเ
លោកបណ្ឌិតឈុតបន្ថងនៅតែមានការព្រួយបារម្ភពីការបង្ក្រាបបែបភ្លើងចម្បាំងដោយលោកលើកយកយុទ្ធនាការនៃការអនុវត្តច្បាប់ចរាចរណ៍ជាឧទាហរណ៍ ตามการสังเกตยืนคืนเอาไว้ในกระทรวงการคลังหรือก็กรมปฏิบัติการแต่บางครั้งเราพอยืนคืนเลยยืนคืนทำเยอะกรรมเราจะทำคืออ้อยก็ใส่เลยสมัยบอสันยืนยงตัวเลือกปักปิศาจอีกสิ่งสิ่งที่ต้องการจึงจะจ่อสิ่งวิธีในการหรือก็ซ้อจนน้องตรงการอ่านวัดอีกสิ่งนั้นที่บนม้าต้องยืนคืนจังไรจะทำแต่กรรมบ้านแต่สุขีระบุยืนเช่นเช่นตัวบุ้ง ยินมาขออภิษฎเลยคนไทยมุ่งเดียวมาใส่ใส่กอบีฮะโดยเชื่อเพราะกระไดให้เลยยินเดินหน้าท่าเหนือใส่ให้บัตรลมบุษราจอลานคมโจงมองห้ามคอดหรือก่อนลานตอกตุยหรือก่อนไอ้ไอ้ซีซีเย็นนั่งนั่งเดินเดินกระไดเลยเช่นชมวิธีท้องให้นั่งนั่งเดินเนี่ยตามตามหรือนั่งเดินสบายดีๆคนไทยก็เมียนการที่พร้อมทางไกลโยชวนเป็นโลกจักรกระได กนอมโลกการประโยชน์ประชังเครื่องยนต์ในขนมปฏิกรรมวิจิตรมันตัวบานโจเจตีดอยซาควักกาโจร่วมปีครบในกระป๋อนแต่เหลืองนี้โลกมีวิรัติหามันเงียนปัญหาโดยมนติเตอะไรนั่นคือมีการแกนกรอบที่ประโยชน์ตัวร้อนการโจร่วมปีครบร้อนคือการประโยชน์ช่างเครื่องยนต์จะคลายแต่เจียมหากำลังจลกรมวย ดูค่ะการประโยชน์ช่างเครื่องยนต์เราเยี่ยมตรงไปจะเลือกสถาบันอนุวัติฉบับแต่เหมือนมุกยังออกไปสถาบันตกใจที่ปีพัวเวียปัญหาและการไหลเราสกามอบเพียบแต่เหมือนเพียบแต่อลาเนี่ยฉะนั้นการต่อสายก็คือการกรุบยนต์ค่ะในขนมสังคมดับใบโจรมอกสายมอกการเจียสกามอบเพียบใบแต่อลาเนี่ยต้องการต่อสายปัญหาแต่เหมือนเพียบแต่อลาเนี่ย ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា សាលារៀនអន្តរជាតិអាមេរិកកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការណ៍កម្ពុជា ប៉ុន្មានថ្ងៃមកនេះក៏ចបត្រូវរងរិះគន់យ៉ាងខ្លាំងពីសំណាក់សាធារណជនចំពោះការមិនព្រមលុបឈ្មោះជនសង្ស័យថាជាជនបរទេសពិសេសគឺជនជាតិវៀតណាមចំពោះមូលហេតុរបស់កជបគឺដោយសារតែជនទាំងនោះមានឯកសារត្រឹមត្រូវគ្រប់គ្រាន់តាមកំណត់នៃច្បាប់បោះឆ្នោតក៏ប៉ុន្តែចំពោះអ្នកប្តឹងជំទាស់នឹងមហាជនទូទៅនៅតែងឿងឆ្ងល់ថាហេតុអ្វីក្រុមប្រឹក្សាជំនុំជម្រះរបស់កជបមិនព្រមសួរដេញដោលដោយតម្លាភាពជាងនេះដូច្នេះ
បណ្ដឹងជំទាស់ដែលសូមឲ្យលុបឈ្មោះជនបរទេសនៅក្នុងបញ្ជីឆ្នោតគឺមានចំនួន 60 បណ្ដឹងដែលប្តឹងឡើងទៅកាន់កោះចរបបណ្ដឹងទាំងនេះគឺពាក់ព័ន្ធទៅនឹងជនបរទេសចំនួន 1,100 ប៉ែតសិបប្រាំបួននាក់ភេជានៃជនទាំងនោះត្រូវអ្នកប្តឹងជំទាស់ដែលតំណាងដោយក្រុមមេធាវីរបស់គណៈបក្សសង្គ្រោះជាតិសង្ស័យថាគឺជាជនជាតិវៀតណាមហើយបើតាមពាក្យបណ្ដឹង អ្នកទាំងនោះមានមួយចំនួនមិនចេះភាសាខ្មែរឬនិយាយភាសាខ្មែរមិនច្បាស់អ្នកខ្លះទៀតឲ្យទៅដល់ពេលបុណ្យចូលឆ្នាំចិនឬវៀតណាមគឺតែងតែធ្វើពិធីចូលឆ្នាំបែបវៀតណាមហើយនឹងទៅប្រារព្ធពិធីនៅប្រទេសវៀតណាមជាដើមអ្នកដែលត្រូវគេសង្ស័យផ្សេងទៀតគឺមកពីអ្នកដែលប្តឹងរស់នៅជិតខាងគ្នាស្រាប់បានស្គាល់ប្រភពនិងសាវតាគ្នាជាក់ច្បាស់ជាដើមក៏ប៉ុន្តែហេតុផលប៉ុណ្ណេះ គឺមិនមែនជាមូលដ្ឋានច្បាប់រឹងមាំនោះទេចំពោះក្រុមប្រឹក្សាជំនុំជម្រះរបស់កជបហើយតាំងតែពីថ្នាក់ឃុំសង្កាត់រហូតដល់ថ្នាក់ជាតិនៅទីស្នាក់ការកជបគឺបានសម្រេចមិនលុបឈ្មោះពួកគេទាំងនោះទេដោយសំអាងថាបុគ្គលទាំងនោះ
មានអត្តសញ្ញាណប័ណ្ណនិងឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការចុះឈ្មោះបោះឆ្នោតបានត្រឹមត្រូវហើយការអះអាងរបស់កោជបោះចាស់ដូច្នេះគឺមិនអាចទទួលយកបានទេចំពោះអ្នកប្តឹងជំទាស់និងប្រជាពលរដ្ឋខ្មែរខ្លះហើយពួកគេនឹកឆ្ងល់ថាតើក្នុងសាវនាការជំនុំជម្រះមិនដេចក៏កោជបោះមិនស័ក្តិសួរដេញដោលឲ្យស៊ីជម្រៅទៅតើក្រុមជនសង្ស័យទាំងនោះបើជាជនបរទេសពិតមែន តើបានអត្តសញ្ញាណប័ណ្ណជាតិខ្មែរដល់របៀបណាតើមានប្រជាក្រិតប្រទៀនសញ្ជាតិខ្មែរដែរទេចម្លើយនៃសំណួរទាំងនេះចំពោះគណៈកម្មាធិការរៀបចំការបោះឆ្នោតគឺថាវាហួសដែនសមត្ថកិច្ចនៃកោជបោះហើយហើយនៅទីបំផុតគឺនៅតែធ្វើឲ្យមនុស្សមិនតិចទេដែលមិនអស់ចិត្តគឺមិនសំណុកចិត្តតទេសោះដូច្នេះតើអ្វីទៅជាដំណោះស្រាយជម្រើសទី1គឺគេអាចប្តឹងបន្តទៀតទៅកាន់ក្រមរក្សាធម្មនុញ្ញ បើតាមផ្លូវច្បាប់ដែលចែងជាធរមានចំពោះម្ចាស់ដើមបណ្ដឹងប្រសិនបើនៅតែមិនអាចទទួលយកបាននិងនៅតែមិនសុខចិត្តគឺមានសិទ្ធិប្តឹងជំទាស់ឡើងទៅក្រមរក្សាធម្មនុញ្ញបន្តទៀតដើម្បីសុំឲ្យលោកឈ្មោះជន់សង្ស័យទាំងនោះករណីនេះក៏ចូលបោះទុករយៈពេល ហើយសេចក្តីសម្រេចចុងក្រោយនោះគឺនឹងបិទផ្លូវតវ៉ាជម្រើសទី2គឺប្តឹងទៅតុលាការឲ្យដកហូតអត្តសញ្ញាណប័ណ្ណនិងយកសារក្រមនិងសារដីកានោះទៅបង្ហាញកោជបោចំពោះរឿងជំរងចម្រាស់ជុំវិញអត្តសញ្ញាណប័ណ្ណដែលជន់សង្ស័យថាជាជនបរទេសកាន់នឹងប្រើប្រាស់អត្តសញ្ញាណប័ណ្ណសម្រាប់ការចុះឈ្មោះបោះឆ្នោតនោះគឺអ្នកប្តឹងត្រូវបង្វែរទៅជាជីកសួរខាងមន្ត្រីអត្តសញ្ញាណកម្មដែលជាអាជ្ញាធររបស់ក្រសួងមហាផ្ទៃវ
ការបោះឆ្នោតនេះមិនមែនជារឿងថ្មីទេហើយក៏មិនមែនជារឿងចម្លែកពិសេសមានតែមួយនៅក្នុងស្រុកខ្មែរនោះដែរនៅបរទេសប្រទេសផ្សេងរហូតដល់ប្រទេសជឿនលឿនខ្លះផងក៏នៅតែមានបញ្ហានេះដែរចំណុចទី2មនុស្សជាទូទៅគួរតែយល់នឹងទទួលស្គាល់ថាក្រោយការដួលរលំនៃរបបខ្មែរក្រហមទីហ៊ាននឹងពលរដ្ឋវៀតណាមបានហូរចូលមកតាំងទីលំនៅនៅកម្ពុជាជិត40ឆ្នាំទៅហើយពួកគេទាំងនោះខ្លះមានប្រពន្ធខ្មែរមានប្តីខ្មែរនិងមានកូនចៅកើតនៅលើទឹកដីខ្មែរថែមទៀតចំពោះអត្តសញ្ញាណប័ណ្ណដែលពួកគេទាំងនោះទទួលបានគឺជាសំណល់នៃបញ្ហារបស់អាជ្ញាធរចាស់ដែលដុសស្នឹមរាប់ទសវត្សរ៍មកហើយ ដូច្នេះហើយបើគេចង់ប្តឹងឲ្យដកហូតអត្តសញ្ញាណប័ណ្ណឬប្តឹងជនបរទេសដែលកាន់កាប់ឯកសារបញ្ជាក់អត្តសញ្ញាណមិនត្រឹមត្រូវគឺមានតែប្តឹងទៅកាន់តុលាការដែលជាសាលាជំរះក្តីប្រសិនបើតុលាការចេញសេចក្តីសម្រេចថាដកហូតអត្តសញ្ញាណប័ណ្ណឬសម្រេចថាជននោះប្រើប្រាស់អត្តសញ្ញាណប័ណ្ណពុំត្រឹមត្រូវទើបគេអាចយកសារក្រមនិងសារដីការបស់តុលាការនោះដែលជាភស្តុតាងរឹងមាំ ទៅស្នើសុំឲ្យកោះចុបលុបឈ្មោះជនសង្ស័យទាំងនោះចេញពីបញ្ជីឈ្មោះបោះឆ្នោតបានទោះបីជាយ៉ាងណាក៏ដោយជំរឿសទាំងពីរខាងលើនេះគឺជាផ្លូវនិងជាច្រកបន្តទៀតក៏ប៉ុន្តែទំនងជាមិនបានសាច់ការច្រើនប្រមាណឡើយហើយនៅទីបំផុតសម្រេចសម្រួលទៅកោះចុបលុបថ្មីដែលជាលទ្ធផលនៃការចរចាទំនាស់នយោបាយនោះគឺទំនងជានៅតែបន្តរងការរិះគន់ជាមិនផុតជាសំណាក់ព្រឹត្តិការពិភពលោក នៅសល់តែប្រមាណថ្ងៃមុនពេលស្បត់ចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើការវិប្រហារខ្លាំងៗទៅលើសម្ព័ន្ធមិត្តដល់ចាស់ឆ្នាំរបស់សហរដ្ឋអាមេរិកគឺសហភាពអឺរ៉ុបនិងបក្សសម្ព័ន្ធអូតង់ការដែលអនាគតប្រធានាធិបតីអាមេរិកធ្វើការបរិហាររិះគន់សម្ព័ន្ធមិត្តគ្នាឯងស្របពេលនឹងការលើកសរសើររុស្ស៊ីដែលជាគូប្រជែងបែបនេះបានធ្វើឲ្យបណ្ដាមេដឹកនាំមួយចំនួននៅអឺរ៉ុបបង្ហាញនូវការម
ពីការបោះឆ្នោតជ្រើសតាំងនិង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 ការបោះឆ្នោតជ្រ
ក៏ប៉ុន្តែមានវិស័យដ៏សំខាន់មួយដែលសហភាពអឺរ៉ុបតែងតែទទួលបរាជ័យមិនអាចធ្វើសមាហរណកម្មបានគឺវិស័យការពារជាតិ
ការប៉ុនប៉ងបង្កើតកងទ័ពរួមសម្រាប់អឺរ៉ុបបានចាប់ដំឡើងតាំងពីឆ្នាំ1954ហើយក៏ប៉ុន្តែត្រូវចប់កាំងចាប់តាំងពីរដ្ឋសភាបារាំងបានបដិសេធមិនផ្ដល់សច្ចាប័នលើសន្ធិសញ្ញាស្ដីពីការបង្កើតសហគមន៍ការពារជាតិអឺរ៉ុបការពីឆ្នាំ1954ដែលធ្វើឲ្យសហភាពអឺរ៉ុបមិនអាចធ្វើសមរណកម្មនៅក្នុងវិស័យកងទ័ពដូចជាវិស័យផ្សេងទៀតបាន ការប្រកាន់នយោបាយអធិបតេយ្យនិយមដូចជាបារាំងនិងអង់គ្លេសជាដើមដែលមិនចង់ប្រគល់អំណាចតបរបស់ខ្លួនទៅសហភាពអឺរ៉ុបវាគឺជាកត្តាមួយក៏ប៉ុន្តែកត្តាកាន់តែសំខាន់ជាងនេះទៅទៀតគឺវត្តមានរបស់អូតង់ប្រទេសស្ទើរតែទាំងអស់ដែលជាសមាជិកសហភាពអឺរ៉ុបគឺជាសមាជិកបក្សសម្ព័ន្ធអូតង់បច្ចុប្បន្ននេះនៅក្នុងចំណោមប្រទេសសមាជិកសហភាពអឺរ៉ុបទាំង 28មាន 22ប្រទេសជាសមាជិកអូតង់ហើយនៅក្នុងចំណោមនោះមានប្រទេសភាគច្
ហើយលើកពីនេះទៅទៀតនៅក្នុងអូតង់គឺមានសហរដ្ឋអាមេរិកដែលជាមហាអំណាចយោធាលំដាប់កំពូលនៅលើពិភពលោកបណ្ឌិតយេសរ៉បបានក្រែងមកវិញបណ្ឌិតប្រទេសសមាជិកសហភាពអឺរ៉ុបមិនសឹកខ្វល់ខ្វាយពីការធ្វើសមារណកម្មវិស័យការពារជាតិគឺដោយសារតែគេដាក់ក្តីរំពឹងទៅលើកិច្ចការពារពីសំណាក់សហរដ្ឋអាមេរិកក៏ប៉ុន្តែក្តីរំពឹងនេះកំពុងតែខ្លាយទៅជាក្តីបារម្ភឬក្រោយការចាប់ឆ្នោតរបស់លោកដូណាល់ត្រាំ គីសិនគីតឃើញថាចាប់តាំងពីក្នុងអំឡុងយុទ្ធនាការកូស្នាបោះឆ្នោតរហូតដល់ក្រោយពេលឆ្នោតហើយជិតដល់ពេលស្បាត់ចូលកាន់តំណែងលោកដូណាល់ត្រាំតែងតែថ្លែងរិះគន់បក្សសម្ព័ន្ធអូតង់ហើយក្នុងពេលជាមួយគ្នាលោកសរសើរលោកពូទីនប្រធានាធិបតីរុស្ស៊ីដែលបច្ចុប្បន្ននេះត្រូវបានបណ្ដាប្រទេសអឺរ៉ុបចាត់ទុកថាជាការគំរាមកំហែងដ៏ធំមួយខាងផ្នែកសន្តិសុខជាតិការពីដំបូងការរិះគន់របស់លោកដូណាល់ត្រាំទៅលើបក្សសម្ព័ន្ធអូ
ហើយមិនព្រមបង្កើនការចំណាយការផ្នែកការពិជារបស់ខ្លួនតែក៏ពិតនេះមិនមែនជារឿងថ្មីទេសារ៉ាអាមេរិកទាំងនៅក្រុមអាណត្តិប្រធានាធិបតីមុនតែងតែជំរុញឲ្យអឺរ៉ុបបង្កើនការចំណាយការពិជារបស់ខ្លួនដើម្បីសម្រាប់បន្ទុកអាមេរិកហើយមិនអាចប្រទេសអឺរ៉ុបភាគច្រើនគឺពិតជាមិនបានបង្កើនការចំណាយការពិជាដល់ 2%អ្វីដែលធ្វើឲ្យគេព្រួយបារម្ភខ្លាំងនៅក្នុងពេលចុងក្រោយនេះលោកដូណាល់ត្រាំបានបានឡើងមកកាន់តំណែងនៅថ្ងៃសប្តាហ៍មុខមិនត្រឹមតែរិះគន់ពីការចំណាយផ្លាច់ការពីជារបស់អឺរ៉ុបនោះទេក៏ប៉ុន្តែបានវាប្រហារទៅលើអតិភិបនៃបកសម្ព័ន្ធអន្តរជាតិដែលបានលើកឡើងថាអ៊ុតតង់ដែលបង្កើតឡើងតាំងពីសម័យសង្គ្រាមតិចមកនោះវាគឺជាបកសម្ព័ន្ធដែលហួសសម័យលែងមានន័យហើយកាន់តែសំខាន់ជាងនេះទៅទៀតតបទៅនឹងសំណួរថាតើអ
ដោយសារមានពីនពីសំណាក់រុស្ស៊ីលោកដូណាល់ត្រាំបានឆ្លើយថាអាមេរិកនឹងចូលជួយប្រសិនបើប្រទេសនោះគោរពទៅតាមកាតព្វកិច្ចដែលមានចំពោះអាមេរិកគូមិនចាត់ថាមានត្រាប្រាំនៃសន្ធិសញ្ញាអូតង់ចែងថាការវិប្រហាទៅលើប្រទេសសមាជិកណាមួយគឺមានន័យជាការវិប្រហាទៅលើអូតង់ទាំងមូលហើយប្រទេសសមាជិកផ្សេងទៀតមានកាតព្វកិច្ចត្រូវតែចូលជួយការផ្លាស់របស់លោកដូណាល់ត្រាំគឺមានន័យស្មើទៅនឹងការចរចាមេត្រាប្រាំនៃសន្ធិសញ្ញាអូតង់ ដែលគេមិនធ្លាប់ដែលឃើញមានពីសំណាក់ប្រមុខដឹកនាំអាមេរិកនៅក្នុងប្រវត្តិជិត70ឆ្នាំនៃការកកើតអូតង់ហើយនេះវាគឺជាការដោះស្មារតីប្រទេសនៅអឺរ៉ុបឲ្យភ្ញាក់រលឹកថាអឺរ៉ុបមិនអាចចេះតែបន្តពឹងផ្អែកលើកិច្ចការពីពីសំណាក់សហរដ្ឋអាមេរិកបានជារៀងរហូតនោះទេហើយគម្រោងធ្វើសមរណកម្មខាងវិស័យការពីជាតិនៅក្នុងសហភាពអឺរ៉ុបដែលជារួមរសើបមិនមានអនាគតយុទ្ធដល់អរិយាភិរិយរដ្ឋទូសវណ្ណមហានោះកំពុងតែខ្លាយទៅជ
ដោយសារលោកហ៊ុនសែនបានដាក់ចំណងជើងរឿងនេះធំធំថាលោកហ៊ុនសែនផ្ដឹងលោកសមរង្ស៊ីបានខ្លាយជាប្រធានរឿងសំខាន់សម្រាប់ទំព័រមុខរបស់កាសែតនានានៅថ្ងៃនេះ កាសែតខ្មែរថែនស៍បានដាក់ចំណងជើងរឿងនេះធំធំថាលោកហ៊ុនសែនប្តឹងលោកសមរង្ស៊ីមួយករណីទៀតពីបទសូកលុយទៅទីស្វាន់ថាកាសែតបានផ្ដាមសាច់រឿងរបស់ខ្លួនថាលោកនាយកប្រទេសហ៊ុនសែនតាមរយៈមេធាវីកាពីម្សិលមិញបានដាក់ពាក្យបណ្ដឹងថ្មីមួយទៀតប្រឆាំងនឹងលោកសមរង្ស៊ីប្រធានគណៈបកសង្គ្រោះជាតិជំវិញការលើកឡើងថាលោកបានសូកលុយ1លានដុល្លារឲ្យកញ្ញាទីស្វាន់ថាដើម្បីបំបែកគណៈបកប្រឆាំង បាទតាមបណ្ដឹងនោះលោកហ៊ុនសែនបានប្តឹងលោកសមរង្ស៊ីពីបទបរហាកេសជាសាធារណៈដោយទាមទារសំណងជាមួយចិត្ត1លានដុល្លារចំណែកកាសែតខេមបូឌៀដេលីវិញក៏មិនទៅណាឆ្ងាយពីប្រធានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនេះដែរគឺកាសែតនេះបានដាក់ចំណងជើងថាលោកហ៊ុនសែនដាក់ពាក្យប្តឹងលោកសមរង្ស៊ីទារសំណងជាមួយចិត្ត1លានដុល្លារពាក់ព័ន្ធករណីទីស្វាន់ថា
ដោយឡែកកាសែតភ្នំពេញប៉អែនវិញបានដាក់ចំណងជើងរឿងនេះធំធំនៅលើទំព័រមុខរបស់ខ្លួនដែលថាលោកសមរង្ស៊ីថាលោកខុនសែនប្តឹងលោកកាន់តែច្រើនកាន់តែល្អព្រមពេញប៉បារីកាថាលោកសមរង្ស៊ីមានដឹកនាំគណៈបកប្រឆាំងបានស្វាគមន៍បណ្ដឹងបរិហាកិច្ចថ្មីមួយទៀតដែលប្តឹងដោយលោកនិយមទេហ៊ុនសែនបាទតាមភ្នំពេញប៉លោកសមរង្ស៊ីបានចំអកថាបណ្ដឹងកាន់តែច្រើនកាន់តែល្អ បន្ថែមលើនេះលោកប្រមុខគណៈបព្វប្រឆាំងបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាលោកមិនខ្វល់ចំពោះបណ្ដឹងដែលលោកហ៊ុនសែនប្តឹងលោកទេប្រសិនបើលោកហ៊ុនសែនប្តឹងកាន់តែច្រើនវាកាន់តែប្រសើរដើម្បីឲ្យសាធារណជនដឹងការពិតសម្រាប់កាសែតរដ្ឋស្មីកម្ពុជានិងកម្ពុជាថ្មីវិញកាសែតទាំងពីរនេះក៏មិនហ៊ានរំលងរឿងដ៏សំខាន់នេះដែរសម្រាប់ទំព័រមុខរបស់ខ្លួនគឺរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងថាសម្តេចតេជោប្តឹ
ពីបាត់បរហាកេសាធារណៈទៀមទាចំនួនចិត្តមួយលានដុល្លារយើងងាកទៅមើលកាសែតភ្នំពេញប៉ោះឡើងវិញក្រៅពីរឿងលោកហ៊ុនសែនប្តឹងលោកសំរងស៊ីភ្នំពេញប៉ោះក៏បានចាប់អារម្មណ៍រឿងសកម្មជនបពប្រឆាំងសូមឲ្យតុលាការកាត់ក្តីដោយឯករាជ្យ ในขั้นตอนจำลองจึงกระแสบานบังให้รูปเทศกรรมจนปะสกุลจิตได้จบเนาะเป็นบรรจุหมอกการตุลาการกัมพูชาปีมันสมิงกระแสบานอสเซธาจนจบจับได้เจตกรรมจนคณะปะไปชั้งในขนมสมนำเรื่องได้มาจัดทานจิตรานจะตกท่าจีเรื่องนโยบายนู้บานสนาอ่อยใจกรมตุลาการกัมพูชาสิกดีโดยไปจะเลือกติดเพียบฉบับหนึ่งเจี๊ยบปีสมเพียรนโยบายขนมเปย์ได้ตุลาการนิกาปีมันสมิงบานบานสถาปนาการเลือกบัตรดังสาตุกระบบปุกีได้มาสกัดหนึ่งสลาโต มันดับปุ๊กเกย์ขนมสุนทรเรื่องมุกกระเพียบในเตวิธีระบอสลาดดับบงเรื่องนี้ได้สำหรับกระแสขมายแทนวิ่งเกี่ยวบังหายใจรูปเพียบแต่สกรรมจุนกระนาป้าสโรจินเตรียมบานเป็นจุนมกันตรากากาปีมัสมิงปนอเนื้อเลือดต่อมุกรีไอสัตว์เรื่องแต่งสร้องคือกระสานิบานโจตระดะเนื้อต่อมปอคางขนมบันต่อวิ่ง บันไทม์ปีเลอร์นี้ขมายแทนกบาลบันโตที่จะเซปีเรื่องอาญาโทกรุงจูดได้ตามพรมแดนเวียดนามออยกรมหุ่นจันกระแสบันอริกาธาอริยรัฐพิบาตามใบยะอาญาโทคาตะเก้ามีกรมร่วมจูดได้ในตามมาได้พรมแดนกัมพูชาจบหนึ่งประเทศเวียดนามแต่ออยกรมหุ่นจันจำนวนปีวินิจุกเลือกในกาศกรรมดับใบช่วยบังการการงี้จูนรอประจิบรัฐหนึ่งกาเปียตึกได้กัมพูชาในดับบันพรมแดน เรื่องนี้มันมีในเรื่องต่อมุกระบอกกระแสพนุเป็นปล่อยปัตย์เรื่องมือเทียดได้กระแสพนุเป็นปล่อยจับอารมณ์คือเรื่องตรีเพียบสมโพธิรงจะดำลังมาโต้สเตตในขนมแค่กันดากระแสบานเลือกหลังทาขนมระยะเปย์จงกรณีองยาเชื้อดอลลาร์ใบละใบคือลูกตรีเพียบตะบานเกมเมคืนทาบานดะกาวินิยุกแต่เลือกวิสัยเซมเซงจิตรันบรรทออปีอาชีพกรรมเชื้อดอลลาร์ซับระบอกลูกกระแสบานบรรทออปีทากาปีมันสมัยกรมหุ่นตรีเพียบกรุบบานสมโพธิรงจะดำลังมาโต้ในขนมสกองสโนแค่กันดา จีการวินิจโยรวมคณิจมุ่ยกรมหุ่นจันกระแสจะสมัยกัมพูชาในกัมพูชาถอยเหมือนบานจับอารมณ์เรื่องแต่งนิหนุเตสสำหรับต่อมปมมุกระบอกลุ่นในทั้งไงนี้ก็ปัญไตสำหรับกระแสกัมพูชาสมัยกระแสนี้ก็บานเอาตำลายขั้วตัวเรื่องลูกในจำเรื่องหุ่นแสนบานดึกหลังทางเศรษฐกิจกัมพูชาในเมื่อสักการณ์หนึ่งปุ่นริบดูหลักปัวหนึ่งเมื่อวิสารเพียบตุลุ่มตุเลี้ยสำหรับกาวินิจโย บาตามกัมพูชาทำไมโลกในจำเป็นหุ่นแสนบานเลือกลางโดยใช้ในขนมเวทีการมวยได้มีการจูร่วมปีเนี่ยวินิจโยต้นทอมทอมอารวาสวีสาพิบรมสารดำริหนึ่งเนี่ยวินิจโยมวยจำนวนในขนมทริปอาซีกาปิทไงตีดาวปรำปีไข่แมกกาคลองเตอร์ในขนมโปรตีสวี จำไม่กระแสอะไรสมัยกับชีวิตบ้านจับอารมณ์เรื่องชนะพี่ปอนด์ดอกประมุ่ยอันเนตียนนึกบรรยากาศน้องมีโครหรายมาถกกันแต่กาพระในแต่ขั้วกระแสบันอริกาธาตู้กาพดอันเนตียนมีกาปรองปล่อยยัดจึงมลนึงกาดัดเจนในบทบรรยัดปีธนีเกียรติมวยจุลกระดิ่งก่อนแต่กาพดอันเนตียนปีสุนทรคริสตานมีโครหรายมาถกเนียนี่กาปิชัมพี่ปอนด์ดอกประมุ่ยกลองตื้อในแต่มีกำลังขั้วจึงมวยขี้นึงกาโยกาพระน้องวิสัยนี้ในแต่ขั้วปีปีเตอร์ปรามดองบาดเทียบ นังบันดาธเนียเกียเปียนิกโพดมินเตียงนี้อาจอ่านหรือสนับลังวิ่งในโครงเกียร์ตุ่มปัวระบอยืง www.khmer.rfi.fr บอทโยกา
ស្ត្រីព្រិនឆតអាយុ26ឆ្នាំរស់នៅខេត្តសៀមរាបកំពង់ធ្វើការងារស្ម័គ្រចិត្តនៅមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពហៅកាត់ថា PDP ការងារប្រចាំការរបស់គាត់គឺពន្យល់ពរដ្ឋពីបញ្ហាច្បាប់ខ្លះៗនិងសិទ្ធិជាដើមបន្ទាប់ពីគាត់ទទួលបានការបណ្ដុះបណ្ដាលពីមជ្ឈមណ្ឌល PDP ត្រឡប់ក្រោយបន្តិចស្ត្រីព្រិនឆតបានអះអាងថាប្តីរបស់គាត់ប្រច័ណ្ឌខ្លាំងហើយគ្រួសារទាំងមូលក៏មិនពេញចិត្តនឹងការងារស្ម័គ្រចិត្តនេះដែរតែនាទីបំផុតបដូរពីការប្រច័ណ្ឌនិងការមិនពេញចិត្តទៅជាការលើកទឹកចិត្តឲ្យព្រិនឆតបន្តធ្វើការងារសង្គមសូមស្ដាប់បទយុការដែលរៀបរៀងឡើងដោយនាងខ្ញុំអេងគីមហុងដូចតទៅ វិទ្រសាទៅបងអើយប្របាក់មែនទេគឺមួយខែសាំងសប្ងៃសឹងដល់មើលមុខគ្នាត្រឹមប៉ុន្តែដោយសារខ្ញុំអត់ខ្លាំងឯងខ្ញុំគិតថាការងារដែលខ្ញុំស្រឡាញ់គ្រួសារខ្ញុំស្វាមីខ្ញុំក៏ខ្ញុំចាប់ដៃកាត់ការងារសង្គមក៏ខ្ញុំចាប់យូរខ្ញុំមិនអោយអ្នកណាមួយល្បីពីខ្ញុំឯងហើយខ្ញុំពេលកាត់រឿងចេះខ្ញុំអត់និយាយមួយអត់និយាយខ្ញុំនៅតែស្ងៀមទៅបីកាត់ខឹងមិនកាត់ខឹងកាត់ថាមិនកាត់ថាទៅខ្ញុំនៅ
ខ្ញុំធ្វើអីខុសណាខ្ញុំតោខ្ញុំតោធ្វើការខ្ញុំមានតែរោគប្រោះរោគអីណាហើយក្រោយមកពេលខាងធីធីហើយខ្ញុំមកមករៀនចេះខ្ញុំអត់កឹកជូនមកមកកឹកជូនមកដល់ក្រោយជូនកឹកជូនខ្ញុំមកជូនជូនជូនទៅកឹកមើលឃើញថាផៃជាខ្ញុំអាចទុកចិត្តខ្ញុំបានណាខ្ញុំគ្មានមានប៉ុន្តែខ្ញុំមិនព្រួយព្រួយខ្លាចកឹកអាចទុកចិត្តខ្ញុំបានក្រោយមកយកពេលថាជា ចូលពីប៉ុនអបមួយនេះខ្ញុំសំដីរដឿនមួយមួយសម្បល់ស្រអែមសក់ខ្មៅខ្លីត្រឹមកព្រីនឈុតក្នុងសម្លៀកបំពាក់អាយយីពណ៌សនិងខោខ្មៅបានបន្តរៀបរាប់ក្នុងកាយវិការលើកដៃផងលើកជើងផងកាន់តែមានទឹកចិត្តបងពីដំបូងឡើយពីដំបូងដែរបបាក់ខ្លាំងខ្ញុំមានអារម្មណ៍មួយថាខ្ញុំចង់ឈប់ព្រោះមើលទៅវាបបាក់ពេកបងអនាគតគ្រួសារក៏វាបបាក់គេមិនឲ្យយើងចូលរួម ที่จะการรู้เรื่องเกิดรู้เรื่องไม่ได้เกิดเกิดเหมือนใจเกิดมูมาวให้ประเดี๋ยวเกิดมีจึงจะให้ยิมอดจองเกิดเกิดจรานสู้เกิดชื่อแต่ได้กลายมอด้วยท่าจึงงื้อนุให้ยิมรู้ท่ามันเกิดเลยพ้องเวียดดิสาสะจึงงื้อบอกเกิดนะเกิดก็ประตูได้ยิมตา โดยปรินช็อตบ้านมึงจะให้ทากวดมินการลงมาปนนะในเปลือกได้ระบักกวดมันเป็นชัดหนึ่งกลางเงียสมะจะระบักกวดปนตายกลายมอกบราชิปได้บ้านเล็กตึกชัดเอาปรินช็อตมันต่อกลางเงียมุ่ยนี้ให้แทมยังจุนปรักจุนเงียมอกทัวกาติดพองจะเรื่องงานนี้จะดังบองจันนีกระคอต้อทำเมียนข้างในจ้าจึงเลยรักต้องจูบปุยอยู่จนฟังไม่ย้ำย้ำตราต้อสลายปนตายกระทาอ้อยมอมอมมันเองอ่ะ มองการเงี้ยนุ่งตัวกัดเฟือเต่าคือสรุปนะสมัยยมเตรียมจะมุ่ยกัดเหมือนเต้นไปเคยกัดแก้ไฟจะระกัดช่วยเลิกกัดเหมือนการจะระดึกมุ่งกัดช่วยเลิกติดจัดยมเตี๋ยจมรุ่ยยมมองยมมองรุ่นในขนมไทยเสียมเรียบเป็นช็อตเรียบกาตั้งเปียอยู่ดาวประมวลชั้นหมกดอลปีนี้ก่อนมินโกนปีนี้ห้อยก่อนบานมือเคยท่าสตรีมีนจุ่มนวลจ้านกำปองทั่วการเนื้อตามพุ่มคุมระบกกอด สตรีมีนสำหรับสำคัญครั้งนะบองเลยสตรีตีมวยบัตรทัวร์การคุ้มสมัยครั้งคุ้มย้อมคือสตรีทัวร์การฉลองเต็มสมัยแต่ไอ้กูองค์กันก็ชื่อสตรีน่ะเด่นนั่นแหละเลยกลมรงว่าผู้ก็สตรียิ่งก็ทาสตรีก็มันใช่บุรุษเลยเพราะยังมีกลมเลือดดีขี้เนี่ยสตรีไอ้ทัวร์การบ้านดีขี้เนี่ยบุรุษไอ้ตัวช่างไอ้บ้านดีขี้เนี่ยไอ้มีกลมเลือดกึศโรคได้กูสะกาประมาณประมูลทัวร์การเงี้ยยิ่งรุ่ม ปูยังอายประกาศจะครองให้ช่วยคุมบ้านนะบองจ่าวิ่งเหม็นจะปัญหาบองบางยังต่อสู้ยังสงสัยเลยค้างประเทียนที่ดีที่เราต้องช่วยยังได้กระทำปัญหาไอ้เดี๋ยวยังจุดประเทียนนั้นจุดประเทียนยังท้าปัญหาว่ายังคือสมัยบางยมคนแต่ยังนอกตัวจุ่มเนี่ยยังจุ่มเนี่ยยังจุ่มเนี่ยบานจุ่มเนี่ยเราเราสับง่ายยังอายเถื่อการสังคมบ้านเป็นเมียนไปจุ่มคุมไปจุ่มไปเจ๊ก็ต้องท้า ต่อไปจมูกวิ่งเพื่อการเงินกงแต่มูกวิ่งดาวเลยบัดตาการเงินสมัครจะได้ปริ้นช็อตกงปงทัวร์รถไงเชียประเภทการเงียไว้การโจสมัครจะนี่ยมโจบันเรียบไปจังหวัดชนะไหมจมูกจำได้ไหมจมูกหนึ่งมีเช่นโดนพีดีพีคือการนี้ใส่ใจเออยิ่งรุ่มทนายนี่ทางอยู่ชวนเลิกกับผู้อยู่ชวนเราโจมีการโจรวมโจรวมเออยิ่งรุ่มโจรวมครั้งสกรรมอภิเษกได้เจ๊
การสอบสายปีสระประโยชน์ในที่มุ่ยรัฐเทศเจตปฏิมลาเพียบเนี่ยนายเพียบหนึ่งเฮยหนึ่งมุ่ยเทียบสอบสายปีดำไล่สิบารัตบาลบ่งไอปีเจบุรัตกับบานโยดังเรื่องคุณรองนี่คือคางพีดีพีเกิดบ้านช่วยเรียนเราอยู่จนปุ่นย่อมให้ปุ่นย่อมกับบ้านจะช่วยสับสายประต่อทำไมผู้กัดบ้านหยุดดังตามระยะการจดทะเบียนยุลปวรัตสื่อแต่รถไงปริ้นช็อตมันก็ต้องก่อขึ้นท่าปวรัตมีการหยุดดังชันในร่วมเจ้าปวรัตคลาสกับบ้านหยุดดังคลาสกับบ้านหยุดดังเองคลาสกับหยุดดังท่าไปกับตะเพื่อไอ้มูลนสลักคงมันกับดังปีตะไลกับเจ้ามือปีตะรางคงบัดนะบักคลาสออดเอกีเตียปนนั้นก็เอาปกเกปนเนาะจ้าเราไปกีเตียสิบาบ้านให้ไปคลั่งไปทลายเป๊ะไปเกิดหมดเราเตะกัดโลละตามกัดหาคงคงโยทลายเอ๊ะในคลั่งกัดหาวีเท่าในคลั่งทับทลายเราไปกรอยม้าไปพีดีพีสับใส่ได้หยุดจนดาวได้หยุดจนปุ่ยยำไหมปุ่ยยำสับใส่ตะต่อกรอยม้าผูกกันมันหยุดดังไปยำสับสายยำปรับไอ้ปุ๊กก็ไปตัดทัวร์สมบัติกันนะหรือกัดทัวร์สมบัติเจ้าไอ้มวยตรงมือตารางไอ้เก็บบัตรขนมคงเฮ้ยปุ๊กก็กำมือตามทัวร์ตามปุ๋ยยำกลายมาก็สงบสงัดอันเมียนนี่อันเมียนการต่อว่าท้าทายท้าเท่าไอ้ทีเด็กกางยิ้มสมัจจ์มินประกำไรดำใบรวมจำนายปุ๊กก็กงครูซานุเต้ปรินช็อตมาอังทาปัญหาแตงนี้ปรายรับกอดจินยารับร้องจำนายกอดตุ่มเนปีกางเงี้ยกอดชีวิตรอบนำเมย์ซ้อมบังกรุบโจกเนี้ยสำหรับการจำนายประจำทั้งไงซ้อมเมย์กับซ้อมเนี่ยจ้าไปคลางยำกับชีวิตรอบคนไอ้นะอัดเตะบอลบ่การเงินสมัจจ์ใจยังอัดบ้านทุ่มเป็นจมุ่ยคุ้มไอ้บอลจ้าเพราะยังไอ้เงินเปรย์เรียทุกการคนไอ้คลาไปได้คลางทีดีพีกับหาอยู่จนม้อดอกดาพวกยงก็จบดอกดาเตรียมปีเบ็ดไงให้ก็จบต่อทัวการเงินจุยสังกงก็จะบ่มนองปรัชนาบอปรินช็อตตังปีเขมงปีเขมงน้องจัดปองทัวเจอปลิสไรแต่ปราชัยตรำควาเรียบกาหอยมีร่วมการเงินสมัจจ์นี่ยมสลังแต่ปียมนกเขมงยมกึศกาปีนกเขมงยมกึศหาบาสันจะขยมมันยมมันเลี้ยเปียกเขาอาฟลิกคือยมอันเธอการสังกมได้ยมสลังกางเงี้ยสิลิยมจ้องเลี้ยเปียกเขาอาฟลิกได้คนแต่กระไรสมัยว่ายมวิลลี่นักน้องได้ยมแต่การจะเรียกครูซาตัวเนสดับจิตติกรุปการวิธีปอดมิ้นระบาวิชูบารังอันตรายจิต RFI ในปรกนี้มันเชียนดาวตีเป็นจับหายสมโลกในนิ้งรงจำสดับการวิธีปอดมิ้นคลายตัวหายการระบาวิชูเยื้อระยะเปลมวยมามาดองมวยมามาดองจับปีมังปรำใบหนึ่งสามสับเนื้อตีประกอบเตยหากบรรทบปีนี้กิจเนื้อตีปอดมิ้นเชียพิศาบารังระยะเปลดับเนตีวิชูบารังอันตรายจิตสมอกนจุปูเพ็ดในพิระบาอัลโลในนิ้งได้ตายแต่ความตรากับสารบายืนขึ้นสมอกนเสียฮะดับบ้านจุยสำหรับสมรูปนาเป็นใจกติในเปรีกย้อมเองกิมฮ่องหนึ่งสหการัยแดงอ้อนในวัตถุบารังสมอกก้นหนึ่งสมจุมรีเปลี่ยน